អេសួស្តីហ្នឹងហើយថ្ងៃហ្នឹងចង់បង្ហាញបងប្អូនពាក់ព័ន្ធទៅនឹងdaily របស់ខ្ញុំ daily 3បាទអញ្ចឹងថ្ងៃនេះចង់បង្ហាញពីពេលវេលានៃការធ្វើការងាររបស់ខ្ញុំក្នុងមួយថ្ងៃតើខ្ញុំធ្វើអីគេខ្លះបាទហើយនេះជា office ខ្ញុំហ្នឹងហើយហើយនេះទស្សនភាពនៅខាងមុខ OK មេឃដូចអត់ស្រួលទេមេឃ OK ចឹងអានេះទស្សនភាពទូទៅអញ្ចឹងចូលទៅមើលខាងក្នុងទាំងអស់គ្នាបាទចឹងនេះ office ខ្ញុំហ្នឹងហើយឥឡូវបុគ្គលិកអត់ទាន់មកដល់ទេខ្ញុំមកមុនអញ្ចឹងយើងមានក្រុមការងារយើងច្រើននៅក្នុងតែឥឡូវគាត់តមកដល់បាទហើយ OK នេះតុខ្ញុំគេញ៉ៃជីវិតអ្នក designer អ្នកវីដេអូគឺចឹងលើតុមិនដែលសូវស្អាតទេបាទគឺដឹងស្អីខ្លះ OK មានការឆ្នាំងសាអានេះ equipment GoPro ដែលកំពុងថតហ្នឹងបាទទូរស័ព្ទនេះកាសអាទូចមួយទៀតហើយនេះមិនណយ client sample ដែលយើងធ្វើហើយតែយើងយកមក update ឡើងវិញទៀតអានេះក៏មិនណយថ្ងៃមុនហ្នឹងដែលយើងទៅថតនៅ Fur Town ហ្នឹងឥឡូវវាចេញជារូបរាងបែបហ្នឹងតែអត់ត final ទេអានេះជា draft sample សិនហើយយើងនឹង update បន្ថែមទៀតព្រោះដោយសារវាអត់ទាន់ហើយអញ្ចឹងណាបាទមានម្ហូបខ្មែរមាន breakfast ហ្នឹងហើយហើយ page មានន័យចេះតប់ច្រើនហើយមានការងារឲ្យមើលបន្តិចបានហើយព្រោះនេះដោយសារវាអត់ទាន់ចេញជារូបរាងពិតអញ្ចឹងការងារមួយហ្នឹងយើងអត់ទាន់បង្ហាញច្រើនទេបាទហើយអញ្ចឹងដូចបានឃើញហ្នឹងនេះជាតុធ្វើការរបស់ខ្ញុំបាទហើយវាមាន screen មួយមាន laptop មួយហើយនេះមានអានេះសំខាន់ designer យើងមាននេះក៏ស្រួលវាជួយជំនួស mouse ណាអញ្ចឹងយើងងាយស្រួលក្នុងការប្រើប្រាស់គូវា design អីគឺស្រួលអានេះ Wacom Pro ហ្នឹងហើយ Intuos Pro តែនេះ size medium ទេវាមាន small វាមាន big ទៀតអានេះ medium OK អញ្ចឹងចាំមើលសកម្មភាពខ្ញុំធ្វើការបន្តទៀតថាមានអីទៀតអរគុណ។ OK ឥឡូវខ្ញុំចង់បង្ហាញស្នាដៃក្រុមការងារខ្ញុំបន្តិចដែលពួកគាត់បានធ្វើកន្លងមកហើយច្រើនបាទច្រើនមែនតើអញ្ចឹងនេះអញ្ចឹងអានេះសុទ្ធតែម៉នុយដែលយើងបានធ្វើឲ្យហាងច្រើនមែនតើបាទអញ្ចឹងអានេះសបាយប៊ីមុនមានកាហ្វេកាហ្វេជាងការងារច្រើនមែនទែនដែលយើងបានធ្វើឲ្យ client ហ្នឹង check in ផាមកាហ្វេបាទចឹងសុទ្ធតែម៉នុយអញ្ចឹងពួកយើងមាន skill គ្រប់គ្រាន់ដើម្បីផលិតម៉នុយឲ្យអតិថិជនបាទច្រើនរាប់ផ្លេចហាងដឹងហាងអីអត់ចាំហាងខ្លះច្រើនពេកទៅដល់នេះអី Flamingo អីហាងស៊ុបបាទហ្នឹងទៅពីច្រើនគឺយើងថតហើយគឺយើង design ដើម្បីផលិតបានជាសភៅម៉នុយបែបចឹងណាអញ្ចឹងនឹងជាការងារចម្បងរបស់យើងហើយក្រៅពីហ្នឹងយើងមានផលិតវីដេអូផលិត content អីផ្សេងទៀតពាក់ព័ន្ធនឹង digital យើងធ្វើបានទាំងអស់ពាក់ព័ន្ធនឹង creative អីយើងធ្វើបានទាំងអស់បាទអញ្ចឹងសម្រាប់ចាស់ជីកម្មអីត្រូវការអាចតាក់ទងបានOK អានេះឆ្ងាញ់តំណងនេះស្អាតដកនេះឲ្យមើលអានេះគេកំពុងតែល្បីណាអីគេហ្វាឡាបាទនេះសបាយឌីអញ្ចឹងរូបយើងថតមកគឺអញ្ចឹងច្បាស់ច្បាស់អញ្ចឹងបាទវា logo គាត់ OK អានេះយើងអាចដាក់ថតទៅចិត្តបានស្រួលបាទអញ្ចឹងមានច្រើនទៀតសម្រាប់ហាងដែលយើងបានធ្វើឲ្យ OK អរគុណអានេះថ្ងៃមុនយើងថតដែរបាទជាប្រភេទប្រដាប់ម្ទេសចឹងណា OK នេះម្ទេសឆាម៉ាមីបាទគឺជាគាត់មានជាមីជាអីទៀតតែយើងថតបានចឹង OK អញ្ចឹងមកមើលខាងនេះវិញនេះអានេះមីរបស់គាត់ជាមួយនឹងម្ទេសមិញហ្នឹងបាទអញ្ចឹងអានេះក៏យើងសិតតែយកក៏យើងបានថតជាប្រដាប់ shot ឲ្យគាត់ដូចគ្នាអញ្ចឹងវាសាប៊ូនេះបពុសាប៊ូមកពីបារាំងដូចគ្នានេះមានច្រើនពិសេស sample ដែលយើងយកមកថតណាហើយដូចជា packaging ជាអីក៏យើងធ្វើដែរនេះបាទនេះយើង design ឲ្យភ្ញៀវដូចគ្នា OK ជាលក្ខណៈស្ករហើយស្ករត្នោតខ្មែរយើងអញ្ចឹងវាធ្វើជា packaging design OK បាទចានេះជា client យើងធ្វើតាមការងារដែលយើងធ្វើកន្លងមកបាទ OK អញ្ចឹង daily vlog series របស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយគាត់តែចង់បង្ហាញពីការងាររបស់ខ្ញុំខ្ញុំធ្វើអីខ្លះរាល់ថ្ងៃហ្នឹងបាទព្រោះមានគេសួរខ្ញុំដែរថាខ្ញុំធ្វើអីគេខ្លះគឺថាថតវីដេអូចោះឡើងអញ្ចឹងណាអញ្ចឹងចង់បង្ហាញថាហ្នឹងហើយនេះជាការងាររបស់ខ្ញុំប្រចាំថ្ងៃអញ្ចឹងអត់មានអី action អីច្រើនទេសម្រាប់អ្នក design អ្នកវីដេអូដូចខ្ញុំគឺមកដល់ office check មើលការងារអង្គុយធ្វើអញ្ចឹងអង្គុយមកផឹកទល់ល្ងាចអញ្ចឹងទៅទល់យប់ក៏មានអញ្ចឹងទៅហ្នឹងហើយអញ្ចឹងអាហ្នឹងជាសកម្មភាពប្រចាំថ្ងៃរបស់ខ្ញុំភាគច្រើនគឺបែបហ្នឹងតែគាត់ថាពេលខ្លះក៏អាចចេញទៅជួបភ្ញៀវពេលខ្លះក៏ទៅអង្គុយហាងកាហ្វេខ្លះដើម្បីយើង get the idea អីថ្មីថ្មីដើម្បីយើងមក brief ក្រុមការងារយើងបន្ថែមឬក៏មានកំណត់អីថ្មីថ្មីយើងអាចប្រជុំនិយាយគ្នាបន្ថែមទៀតចឹងបាទ OK អញ្ចឹងវីដេអូ daily vlog 3របស់ខ្ញុំមានតែប៉ុណ្្នឹងទេហើយចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណ។